Asianal ម្សៅបំបត្តិមុនចំមុខនិងស្លាកស្នាមជាចំណុចខ្មៅផ្សេងផ្សេងនៅលើផ្ទៃមុខផ្សំឡើងពីវីតាមីនអឺនិងសារធាតុការពារកម្ដៅថ្ងៃយូវីផ្សំតាមរូបមន្តពិសេសដែលក្រុមវេជ្ជបណ្ឌិតផ្នែកគ្រឿងសម្អាងបានស្រាវជ្រាវពីរុក្ខជាតិកន្ទុយក្រពើល្មៀតប្រេងល្ងនិងមើមរុក្ខជាតិជាច្រើនមុខទៀតដែលពោពេញទៅដោយសារធាតុថែរក្សាស្បែកឲ្យសស្អាតមើលទៅក្មេងជាងវ័យ។អាស៊ីណាសម្រាប់ស្ត្រីនៃសហសវ័តថ្មី